ជំរាបសួរលោកយាយចាសុខចំរើនអត់ទៅលោកយាយឈ្មោះដែរយាយចាខ្ញុំឈ្មោះសួនស្រីនសួនស្រីនលោកយាយអញ្ជើញមកពីខាងភូមិឃុំខេត្តណាលោកយាយវត្តក្រីនដែតស្រុកព្រៃឈរខេត្តកំពង់ចាមវត្តស្រីនដែតស្រុកព្រៃឈរខេត្តកំពង់ចាមលោកយាយអញ្ជើញមកដល់អង្គការសមាគមរបស់យើងដឹងព័ត៌មានតាមរយៈអីដែរយាយចាខ្ញុំមកហ្នឹងមកដោយតាមព័ត៌មានតាមវិទ្យុស្ដាប់វិទ្យុអីយាយបាទស្ដាប់ប៉ុស្តិ៍ណាដែរស្ដាប់ប៉ុស្តិ៍ 96.3 96.3 ខាងខេត្តកំពង់ចាមភាគច្រើនស្ដាប់ម៉ោងប៉ុន្មានដែរយាយម៉ោង8ទៅម៉ោងមិនដឹងជាម៉ោងណាខ្លះហីព្រោះក្រោយពីលោកសំដែងធាត់ទៅស្ដាប់តាមគាត់ទៅស្ដាប់គាត់ទៅចាហើយស្ដាប់យូរនៅស្ដាប់វគ្គរបស់លោកអគ្គនាយកស៊ូសិញហួរចាខ្ញុំស្ដាប់យូរហើយជាតាមដានយូរហើយហើយដល់អញ្ចឹងក៏គិតថាបានជាម៉ោងហ្នឹងដោយសារមានចិត្តដូចថានឹកឃើញថាលោកនិយាយហ្នឹងវាជាមនុស្សមានថាមានចិត្តធម៌ជាមនុស្សធម៌ដល់អញ្ចឹងខ្ញុំក៏ដូចជាមិនទាន់ដឹងថាឆ្នាំហ្នឹងវាយ៉ាងម៉េចទេតែខ្ញុំជំនឿទៅលើការគាត់ដូចថានិយាយអប់រំទាំងការផ្លូវចិត្តទាំងអីទាំងអស់ចឹងស្ដាប់បានទៅដូចជាអីលោកគ្រូនេះដូចជាគាត់មានធម៌នៅក្នុងខ្លួនច្រើនណាដល់អញ្ចឹងខ្ញុំមានការជំនឿដល់ខ្លួនឯងអញ្ចឹងបាទលោកយាយចឹងក៏ខំប្រឹងមកលើកដំបូងនោះអត់មានលុយផងមកមានលុយប្រហែល 100,000 មកទិញបាន 60,000 ទៅជួជាវកម្រង 60,000 អញ្ចឹងលោកយាយមកហ្នឹងមកលើកដំបូងលោកយាយចាខ្ញុំមក4ដងនេះហើយអូមក4ដងហើយបាន4ដងហើយហើយមកម្ដងហ្នឹងជាវនៅក្នុងកម្រងរបស់អង្គការប្រហែល 100,000 ដែរចាលើកទី1 60,000 លើកទី2 150,000 ហើយលើកទី3 400,000 ហើយលើកទី4នេះ55,000 55,000បានជឿបានច្រើនហើយលោកយាយប្រើមក2 3លើកហើយមានអារម្មណ៍ថាមិនដែរសុខភាពរបស់យើងចាវាឃើញថាធូរស្រាលតែវាមិនទាន់ជាដាច់ណាបាទមិនទាន់ជាដាច់ទេហើយលោកយាយមានជំងឺអីខ្លះដែរខ្ញុំជំងឺច្រើនទឹកនោមផ្អែមហើយតុនជើងមួយចំហៀងនឹងហើយសន្លាក់ដៃសន្លាក់ជើងចង្កងណាចកេះតែវាឃើញថាបានធូរស្រាលវាអត់បានជាដាច់តែបានធូរស្រាមកជាវមកបើកបន្តបន្តមកហើយក្នុងមកម្ដងវាបានទទួលការព្រី3កំប៉ុងទេលោកយាយចាបានហាល់ដងបានមែនភូតផលកុហកឯងជាក់ស្ដែងអត់ទេសួរទៅថាគេព្រីឲ្យអញ្ចឹងបាទព្រីឲ្យ3កំប៉ុងដោយសារតែលោកអគ្គនាយកបានប្រកាសឲ្យថាលោកគឺជាមនុស្សពិតនិយាយពិតហើយធ្វើពិតអញ្ចឹងហើយណាមួយលោកអគ្គនាយកប្រតិបត្តិនៅព្រះពុទ្ធសាសនាផងគាត់ធ្វើបុណ្យធ្វើទានធ្វើការងារសប្បុរសធម៌ដូច្នេះលោកថាព្រី3កំប៉ុងឲ្យបងប្អូនគឺព្រីហើយបងប្អូនណាដែលគាត់ចង់ជាវនៅក្នុងគម្រោងណាមួយបន្ថែមទៀតដោយសារតែយើងមានតែ3កំប៉ុងក៏យើងមិនអាចថាគ្រប់គ្រាន់សម្រាប់រាងកាយរបស់យើងដែរអញ្ចឹងតើយើងចង់បានបន្ថែមទៀតយើងជាវនៅក្នុងគម្រោងមួយណាដែលទៅតាមលទ្ធភាពរបស់យើងនៅក្នុងគម្រោងរបស់អង្គការដែលបានដាក់ឲ្យអញ្ចឹងលោកយាយហើយនេះលោកយាយមកនេះជាវក្នុងគម្រោងរបស់យើង500,000ទទួលបានការព្រី3កំប៉ុងមានដូចជាតែកាហ្វេមានតំណាប់ផ្លែឈើកៅអីបាត់ជើងអីបន្ថែមទៀតបន្ថែមឲ្យលោកយាយច្រើនលឹះលប់សម្រាប់វគ្គរបស់លោកអគ្គនាយកស៊ូសិញហូតលោកយាយស្ដាប់ទៅលោកយាយចាប់អារម្មណ៍យ៉ាងម៉េចដែរដែលទឹកដមទឹកសម្លេងដែលលោកបានមានប្រសាសន៍បានចែករំលែកនៅក្នុងវត្ថុនោះលោកយាយចាខ្ញុំស្ដាប់ទៅថាលោកជាជនសប្បុរសធម៌អញ្ចឹងខ្ញុំយល់ច្បាស់អញ្ចឹងហ្មងទៅខ្ញុំជឿហ្មងទៅអញ្ចឹងហើយសម្រាប់វគ្គពុទ្ធសាសនាមើលទៅលោកយាយលិពៈសបាទស្បង់សសពុទ្ធសអញ្ចឹងលោកយាយគាត់ថាយល់ច្រើនពីវគ្គពុទ្ធសាសនាហើយលោកយាយស្ដាប់វគ្គពុទ្ធសាសនារបស់លោកអគ្គនាយកស៊ូសិញហូលោកយាយចាប់អារម្មណ៍យ៉ាងម៉េចដែរគាត់ថាលោកចែករំលែកទៅមានការចាប់អារម្មណ៍យ៉ាងម៉េចខ្ញុំដូចថាស្ដាប់ពាក្យបិចដែរគាត់បានចែករំលែកទាំងពុទ្ធសាសនាទាំងការសិក្សាខាងបច្ចេកវិទ្យាអីចឹងគាត់វែកញែកច្បាស់លាស់របស់គាត់ណាតែដូចថាយាយស្ដាប់ទៅវាមិនសូវចាំប៉ុន្តែគាត់ថាយល់ថាគាត់ជាជនសប្បុរសមួយដ៏ល្អឆ្នើមអញ្ចឹងចេះតែស្ដាប់យកចិត្តទុកដាក់ទៅអញ្ចឹងក្រោយពីស្ដាប់លោកទេសទៅស្ដាប់គាត់ទៅហោហាយអញ្ចឹងទៅណាបាទលោកយាយអញ្ចឹងលោកយាយតើមានជាចំណេះដឹងអីដែលពាក់ព័ន្ធទៅនឹងពុទ្ធសាសនាឬក៏ពាក្យទូលមានព្រានប្រដៅអប់រំអីទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែតាមដានស្ដាប់នោះលោកយាយអាចមានប្រសាសន៍បានដើម្បីចែកជាធម្មទានឬក៏ចែកជាបទពិសោធន៍ដែលជីវិតកន្លងមកឆ្លងកាត់អញ្ចឹងលោកយាយខ្ញុំមិនមានជាចំណាប់អារម្មណ៍អ្វីដោយថាខ្ញុំមានចំណេះដឹងតិចតួចតែក្នុងការជំនឿជឿជាក់ទៅលើលោកដែលមានមតិជាជនសប្បុរសធម៌ដោយថាផ្សព្វផ្សាយចែករំលែកចិត្តគំនិតតាំងពីផ្នែកពុទ្ធសាសនាទាំងបច្ចេកវិទ្យាទាំងអស់ក្នុងការរកស៊ីផ្នែកខាងគ្រប់គ្រងគឺស្ដាប់ទៅដោយថាវាមានចិត្តត្រេកអរចំពោះគាត់ដែលបានអប់រំទៅដល់ជនផងទាំងពួងមិនឲ្យធ្វើជាពាលគឺដូចថាចង់បានតែបណ្ឌិតទាំងអស់គ្នានឹងថាលោកផ្ដល់មតិដល់ប្អូនប្អូនកូនចៅទាំងអស់ឲ្យស្គាល់នៅការពិតការពិតរបស់គាត់គំនិតរបស់គាត់ឲ្យគាត់មានមតិល្អល្អហើយដូចថាមានការគ្របសណ្ដប់មកលើជនទាំងឡាយកុំឲ្យប្រព្រឹត្តនៅពាលប្រព្រឹត្តតែសប្បុរសធម៌អញ្ចឹងណាដល់អញ្ចឹងខ្ញុំចេះតែមានចិត្តដូចថាត្រេកអរដូចខ្ញុំបាននិយាយអញ្ចឹង
ខ្ញុំមិនដឹងថាឆ្នាំនឹងយ៉ាងណាដែលខ្ញុំជំនឿនៅការជឿជាក់ទៅលើគាត់និយាយស្ដីហ្នឹងហ្មងហើយម្យ៉ាងទៀតក៏តាមដានតាំងពីប្រវត្តិពងសាវតាអីផ្នែកខាងប្រទេសជាតិយើងចាប់តាំងពីប្រវត្តិទី1រហូតដល់ឆ្នាំ1860នេះខ្ញុំខានបានស្ដាប់ទៅចា៎វគ្គប្រវត្តិសាស្ត្រនិយាយខាងស្ពងសាវតាប្រទេសជាតិហ្នឹងក៏ចេះតែតាមដានទៅយប់យប់ដេកនោះបើកទៅស្ដាប់ទៅមិនដឹងប៉ុណ្ណាជាប៉ុណ្ណាផងបាទលោកយាយបើកទៅចំទៅលោកយាយចំពោះអ្វីដែលលោកយាយចែករំលែកសត្វតែជាចំណេះដឹងសត្វតែជាការយល់ឃើញរបស់លោកយាយតើលោកយាយយល់យ៉ាងម៉េចដែរពីទំហំនៃការលះបង់របស់លោកអគ្គនាយកលោកយាយបានតាមដានដឹងហើយតើលោកយាយយល់យ៉ាងម៉េចដែរអំពីការលះបង់របស់លោកអគ្គនាយកស៊ូសិញ្ញូលោកយាយនឹងបើតាមខ្ញុំស្ដាប់ទៅហើយខ្ញុំត្រេះរិះទៅថាលោកដើរទៅតាមលំនាំព្រះពុទ្ធសាសនាអញ្ចឹងដើរទៅតាមថាលំនាំរបស់សម្មាសម្ពុទ្ធដែលលោកបានដូចជាធ្វើការបរិច្ចាគទានក្តីបើនិយាយតាមការពិតបើពិតដូចពាក្យគាត់និយាយមែនប្រៀបធៀបទៅនឹងពវេសដរបាទលោកយាយពវេសដរលះបង់ច្រើនណាស់បាទច្រើនចាអញ្ចឹងលះបង់ច្រើនតែទោះបីមិនដល់ប៉ុណ្ណឹងក៏វាដំណើរការនេះវាបំរុងទៅណាបាទចាវាបំរុងដំណើរការនឹងតាមតែគាត់មានមតិនៅក្នុងវិសុទ្ធនឹងដំណើរការគាត់នឹងបំរុងទៅមុខអញ្ចឹងខ្ញុំជាគិតថាបើគាត់មានប្រសាសន៍ល្អយ៉ាងនេះហើយបើតាមការពិតឯគាត់ចែករំលែកអញ្ចឹងនេះថាការថែទាំជំងឺដល់ពុទ្ធបរិស័ទដល់បងប្អូននៅក្នុងប្រទេសកម្ពុជាដូចថាគាត់មានចិត្តជ្រះថ្លាមហាករណាធិគុណខ្លាំងណាបាទបាទលោកយាយអញ្ចឹងតើលោកយាយមានពាក្យពេចន៍អីជាការសនំពរបន្ថែមទៀតថាចង់បានអីចង់ឲ្យលោកអគ្គនាយកចែករំលែកនៅចំណេះដឹងកន្លែងណាមួយទៀតឬក៏ចង់ឲ្យលោកអគ្គនាយកសួរសិញ្ហូបន្តសកម្មភាពបែបណាទៀតអាចជាការសនំពរលោកយាយអញ្ចឹងខ្ញុំផងទៅថាចូលរួមចង់ឲ្យលោកសួរសិញ្ហូនឹងលោកបន្តវគ្គនេះឲ្យបានប្រសើរទៅជាងថ្ងៃនេះទៅទៀតទាំងឲ្យក្នុងការដូចជាប្រតិបត្តិសប្តាហ៍ថ្ងៃផ្នែកខាងសិក្សាផ្នែកខាងជំងឺរោគាដល់បងប្អូនពុទ្ធបរិស័ទទាំងអស់នេះដោយថាមានសេចក្តីសន្តោសមានការព្រីជូនហើយក៏លក់តែងព្រីផ្សេងអីចឹងណាបាទលោកយាយចាអញ្ចឹងហើយក៏សូមពុទ្ធបរិស័ទទាំងអស់បងប្អូនទាំងអស់ស្ដាប់ហើយក៏យកចិត្តទុកដាក់ដើម្បីដូចថាត្រេះរិះពិចារណានៅពាក្យសម្ដីគាត់តើពិតឬមិនពិតតើយើងមកដល់អញ្ចឹងណាបាទជាក់ស្ដែងយើងគាត់ណាស្ដាប់យើងដឹងថាដឹងអីក៏ហក់ដើមដឹងហើយបាទអញ្ចឹងហើយក៏ខ្ញុំសូមបន្ថែមជូនពរដល់លោកអគ្គនាយកសូមឲ្យលោកប្រព្រឹត្តការងារនេះឲ្យបានសម្រេចដោយសេចក្តីលោកប្រាថ្នាយ៉ាងទីក៏សូមប្រសិទ្ធពរជ័យឲ្យជូនពរឲ្យមានអាយុយឺនយូរមានប្រាជ្ញាវៀងវៃរឹងរិតប្រសើរជាងនេះទៅទៀតណាចាខ្ញុំមានសេចក្តីត្រេកអរចំពោះសមាគមនេះដោយធ្វើប៉ិតថាប៉ិតឃើញប៉ិតមែនចាហើយក៏សូមជូនពរដល់បុគ្គលិកទាំងអស់ឲ្យមានអាយុយឺនយូរណាចាសាធុសាធុនិយាយឲ្យមានប្រាជ្ញាវៀងវៃហើយមានបញ្ញាជាសមាធិថេទាំងអស់គ្នាណាចាសាធុសាធុសាធុលោកយាយសូមគោរពជូនពរលោកយាយបានមកដល់អង្គការសមាគមរបស់យើងនេះលើកទី4ហើយលើកនេះចឹងសូមឲ្យបន្តការប្រើប្រាស់នៅផលិតផលជីវជាតិបំពន់អាហារបំពន់នេះសូមឲ្យមានសុខភាពនិងរឹងរឹតតែប្រសើរឡើងជាងមុនទៅទៀតហើយជាពិសេសលោកយាយធ្វើដំណើរទៅវិញសូមឲ្យជួបតែសុខសុវត្ថិភាពលោកយាយ